ខេត្តផ្សេងៗជួបគ្រោះទឹកចំនួនតែខេត្តព្រៃវែងស្រូវជាង 3,000 ហិកតាជួបបញ្ហារាំងស្ងួតខណៈអាជ្ញាធរបើកទ្វារទឹកប្រឡាយវៃគូជំហានទី1ដើម្បីសង្គ្រោះមន្ត្រីធនធានទឹកខេត្តព្រៃវែងនឹងបើកទ្វារទឹកតាមប្រព័ន្ធប្រឡាយវៃគូជំហានទី1ជាបណ្ដាបណ្ដាដើម្បីបញ្ជូនទឹកទៅកាន់តំបន់ដែលជួបប្រទះបញ្ហារាំងស្ងួតប្រឈមនឹងការខ្វះទឹកក្រោយពិនិត្យឃើញស្រូវរបស់ប្រជាកសិករក្នុងខេត្តព្រៃវែងនិងខេត្តស្វាយរៀង3437ហិកតាកំពុងជួបបញ្ហារាំងស្ងួតនេះបើតាមការបញ្ជាក់របស់ក្រសួងធនធានទឹកកាលពីរសៀលថ្ងៃព្រហស្បតិ៍ក្រសួងបញ្ជាក់ថានៅថ្ងៃទី15ខែសីហាឆ្នាំ2024លោកតនវណ្ធារារដ្ឋលេខាធិការនិងជាប្រធានក្រុមសម្របសម្រួលការងារគ្រប់គ្រងធនធានទឹកនិងអតុនិយមប្រចាំខេត្តស្វាយរៀងរួមជាមួយមន្ត្រីពាក់ព័ន្ធបានចុះពិនិត្យស្ថានភាពប្រភពទឹកទន្លេតូចស្ថិតក្នុងភូមិសាស្ត្រខេត្តកំពង់ចាមខេត្តព្រៃវែងការចុះពិនិត្យស្ថានភាពទឹកទន្លេតូចនោះគឺដើម្បីបើកទ្វារទឹកឲ្យហូរកាត់តាមប្រព័ន្ធប្រឡាយវៃគូជំហានទី1មកជួយសង្គ្រោះស្រូវនៅប៉ែកខាងក្រោមក្នុងខេត្តព្រៃវែងនិងបន្តហូរចូលតាមប្រព័ន្ធប្រឡាយកូនភ្លោះនិងអាងទឹកកំពង់ជ្រៃដើម្បីជួយសង្គ្រោះស្រូវក្នុងខេត្តស្វាយរៀងស្រុកស្វាយជ្រុំចំនួន7ឃុំស្មើនឹង3102គ្រួសារជាលទ្ធផលមន្ត្រីធនធានទឹកនិងអតុនិយមខេត្តព្រៃវែងនឹងបើកទ្វារទឹកតាមប្រព័ន្ធប្រឡាយវៃគូជំហានទី1ជាបណ្ដាបណ្ដាដើម្បីបញ្ជូនទឹកទៅកាន់តំបន់ដែលជួបប្រទះការរាំងស្ងួតប្រឈមនឹងការខ្វះខាតទឹកក្រោយពិនិត្យឃើញស្រូវមួយចំនួនក្នុងខេត្តព្រៃវែងនិងខេត្តស្វាយរៀងស្រុកស្វាយជ្រុំប្រឈមនឹងការខ្វះទឹកឃុំទាំងនោះរួមមានឃុំស្វាយយ៉ាឃុំក្រៅគោឃុំស្វាយធំឃុំជាទៀលឃុំគ្រោះឃុំចំបក់និងឃុំចំឡងសរុបប្រមាណ 3,437 ហិកតាកំពុងជួបបញ្ហារាំងស្ងួតហើយនឹងប្រឈមស្ថានភាពខ្វះទឹកប្រសិនបើមិនមានភ្លៀងធ្លាក់ក្នុងរយៈពេលមួយសប្តាហ៍ទៀតគួរជម្រាបថាការងារបង្កបង្កើនផលស្រូវរដូវវស្សារបស់ប្រជាកសិករនៅតាមបណ្ដាក្រុងស្រុកនៅក្នុងខេត្តស្វាយរៀងក្នុងឆ្នាំនេះមានចំនួនសរុបបាន 143,681 ហិកតាស្មើនឹង 85.78% នៃផែនការគ្រោងចំនួន 167,500 ហិកតាក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទទូទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ